ក្រហាយបាតដៃបាតជើងស្ពឹកតឹងតឹងសរសៃដែលកើតមានជាញឹកញាប់និងពិបាកស្វែងរកដំណោះស្រាយពុកម៉ែបងប្អូនរវាដូតាដែលកំពុងតែមានបញ្ហារលាកសន្លាក់រ៉ាំរ៉ៃដែលមានរោគសញ្ញាដូចជាស្ពឹកដៃស្ពឹកជើងក្តៅក្រហាយបាតដៃបាតជើងហើមប៉ោងឈឺឡើងក្រហមនៅតាមសន្លាក់ឈឺចង្កេះជង្គង់ឈឺស្មាឈឺនៅតាមសាច់ដុំគាំងកាំងសន្លាក់តឹងតឹងសរសៃចាក់ពើតពើតនៅតាមឆ្អឹងខ្នងពិបាកបត់បែនធ្វើចលនាតែរោគសញ្ញាទាំងនេះបណ្ដាលមកពីលើជាតិអាស៊ីតបញ្ហារលាកសន្លាក់សរសៃនិងបញ្ហារលាកសាច់ដុំថ្ងៃនេះនឹងខ្ញុំសូមណែនាំលោកអ្នកជាមួយនឹងឈុតសុខភាពវីហូបពូកែលេខ1តែម្ដងដោះស្រាយទៅលើបញ្ហាសន្លាក់សរសៃនិងលើជាតិអាស៊ីតសូមកុំបារម្ភវីហូបគឺជាផលិតផលធម្មជាតិផលិតតាមស្តង់ដារអន្តរជាតិឆ្លងកាត់ការត្រួតពិនិត្យត្រឹមត្រូវមានលេខបញ្ជីការស្របច្បាប់នៅប្រទេសកម្ពុជាដូច្នេះសម្រាប់ពុកម៉ែបងប្អូនដែលមានបញ្ហាសន្លាក់រ៉ាំរ៉ៃឆ្នាំពិបាកស្វែងរកដំណោះស្រាយប្រើប្រាស់ផលិតផលផ្សេងមិនបានផលនិងចំណាយថវិកាអស់ច្រើនគួរជ្រើសរើសជាមួយនឹងវីហូបកាន់តែពិសេសវីហូបមានអតិថិជនជាច្រើន25ខេត្តក្រុងដែលកំពុងប្រើប្រាស់និងបានជាសះស្បើយវីហូបជាក្តីសង្ឃឹមរបស់លោកអ្នកចង់ដឹងកាន់តែច្បាស់សូមតាមដានវីដេអូអតិថិជនដែលបានប្រើប្រាស់ទាំងអស់គ្នា។